ជំរាបសួរថ្ងៃនេះចង់មកណែនាំពីប្រភេទវេចខ្ចប់ដើមឈើឲ្យភ្ញៀវណាចង់បងប្អូនគេយើងច្រកថង់ហើយយើងយកស្កុតមករុំពីលើមួយជាន់ទៀតដើម្បីឲ្យវារឹងមាំកុំឲ្យដីវាកក្រើកដើម្បីទៅដល់ភ្ញៀវហើយវាអាលងដីឬទៅផ្សេងដើមទៅផ្សេងអញ្ចឹងតែយើងរុំបែបនេះយើងមានសមត្ថភាពជាងហើយដល់ពេលកែស្កុតចេញមកគឺដីវានៅល្អទាំងអស់បែបនេះគឺល្អបំផុតហ្នឹងគឺរូបស្អាតហើយយើងអាចផ្ញើទៅដល់ណាចង់អ្នកបោះបោកមិនក៏អត់ធ្លាក់បែកដែរគឺប្រភេទរំដើមឈើណាចា៎គឺសមត្ថភាពល្អបំផុតរួចហើយយើងអាចយកមកដាក់ត្រៀបនៅក្នុងកេះយើងយកកេះមកហើយយើងទៅរៀបដាក់កេះចឹងទៅរៀបដាក់កេះរួចបានយើងយកខ្សែអីមកចងគល់ចងដើមវាភ្ជាប់គ្នាឲ្យវាទូចបន្តិចមកហើយយើងរុំស្កុតពីលើកេះហ្នឹងគឺវេចខ្ចប់បែបនេះគឺល្អបំផុតនេះគឺសមត្ថភាពហ្នឹងគឺសម្រាប់ខ្ញុំគឺវេចខ្ចប់អញ្ចឹងបើអ្នកផ្សេងខ្ញុំមិនដឹងទេបើថាខ្លួនខ្ញុំផ្ទាល់គឺខ្ញុំធ្វើអញ្ចឹងគ្រប់ដើមឈើមិនថាចាប់ពីមួយដើមឡើងគឺធ្វើវេចខ្ចប់ស្អាតអញ្ចឹងហ្មងគឺធានាគុណភាពសមត្ថភាពចប់ដាក់ជាកេះរួចហើយយើងក៏ទៅដឹកជូនដល់ក្រុមហ៊ុនដឹកជញ្ជូនទៅនេះគឺបែបនេះអរគុណច្រើន។